មន្ត្រីថ្នាក់ដឹកនាំក្រសួងសុខាភិបាលបានអំពាវនាវដល់ប្រជាពលរដ្ឋប្រសង់លោកតាលោកយាយឧបាសកឧបាសិកាក៏ដូចជាប្រជាពុទ្ធបរិស័ទទាំងអស់ទូទាំងប្រទេសកម្ពុជាត្រូវសម្អាតឬធ្វើអនាម័យខ្លួនប្រាណឲ្យបានជាប្រចាំដើម្បីទប់ទល់ទប់ស្កាត់នឹងជំងឺកូវីដ-19 ផងជាពិសេសទប់ស្កាត់ជំងឺផ្ដាសាយធំផងដែលកំពុងឆ្លងរាលដាលគួរឲ្យព្រួយបារម្ភនៅតាមបណ្ដាខេត្តជាច្រើនទូទាំងប្រទេសកម្ពុជារដ្ឋលេខាធិការនិងអ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជាអ្នកស្រីអាវវ៉ាន់ឌីនបានឲ្យប្រព័ន្ធផ្សព្វផ្សាយដឹងនៅថ្ងៃទី 16 ខែកញ្ញាឆ្នាំ 2020 នេះដឹងថាស្ថានភាពជំងឺគ្រុនផ្ដាសាយធំដែលឆ្លងទៅលើប្រជាពលរដ្ឋជាពិសេសប្រសង់ស្ទើរទូទាំងប្រទេសកម្ពុជាក្នុងប្រមាណសប្តាហ៍កន្លងមកត្រូវបានក្រុមគ្រូពេទ្យជំនាញព្យាបាលជាសះស្បើយភាគច្រើនហើយលោកស្រីអាវវ៉ាន់ឌីនបញ្ជាក់ថាជំងឺផ្ដាសាយធំនេះគឺបានឆ្លងទៅលើប្រសង់នៅតាមខេត្តចំនួន4មានលក្ខណៈធ្ងន់ធ្ងរជាងគេមានខេត្តតាកែវត្បូងឃ្មុំបាត់ដំបងនិងខេត្តបន្ទាយមានជ័យអ្នកស្រីបន្តថាបច្ចុប្បន្ននេះដោយមានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យជំនាញប្រសង់ចំនួន120អង្គដែលឆ្លងជំងឺផ្ដាសាយធំនេះស្ទើរតែទាំងអស់អង្គត្រូវបានព្យាបាលជាសះស្បើយជាបណ្ដើរបណ្ដើររួចហើយនៅសល់តែប្រសង់មួយចំនួនទៀតកំពុងព្យាបាលបន្តទៀតដោយយកចិត្តទុកដាក់អ្នកនាំពាក្យក្រសួងសុខាភិបាលរូបនេះបញ្ជាក់ថាកត្តានាំឲ្យកើតជំងឺផ្ដាសាយធំឆ្លងរីករាលដាលស្ទើរទូទាំងប្រទេសកម្ពុជានេះគឺមានកត្តាជាច្រើនដូចជាការប្រែប្រួលធាតុអាកាសការវិបត្តិអំពីការបំរែបំរួលនៃវីរុសឬមេរោគផ្សេងៗនៅក្នុងបរិស្ថានមិនល្អគួបផ្សំបំរែបំរួលអាកាសធាតុឬមានការប៉ះពាល់ជាមួយពពួកសត្វដែលចិញ្ចឹមកូនដោយទឹកដោះនឹងពពួកសត្វបាក់សីដែលអាចចម្លងវីរុសណាមួយមកបុគ្គលឬការបរិភោគពពួកសត្វទាំងនេះដែលចំអិនមិនបានឆ្អិនល្អជាងនេះទៅទៀតអាចមានកង្វះការអនុវត្តអនាម័យការលាងដៃនិងខ្លួនប្រាណឬឆ្លងតាមការក្អកកណ្ដាស់ដែលមិនបានខ្ទប់មាត់ច្រមុះឲ្យបានត្រឹមត្រូវដែលនាំឲ្យប៉ះពាល់ដល់ផ្លូវដង្ហើមរបស់អ្នកជំងឺជាដើមផ្ដើមពីបញ្ហានេះអ្នកស្រីអូវ៉ាន់ឌីនបានអំពាវនាវដល់ប្រជាពលរដ្ឋប្រសង់លោកតាអាចារ្យលោកយាយយាយជីនិងគណៈកម្មការវត្តទូទាំងប្រទេសកម្ពុជាត្រូវចូលរួមអនុវត្តវិធានការអនាម័យខ្លួនប្រាណមួយចំនួនដូចជាត្រូវសម្អាតអនាម័យខ្លួនប្រាណជាពិសេសអនាម័យលាងដៃឲ្យបានញឹកញាប់ឲ្យបានស្អាតជាប់ជានិច្ចដោយលាងសម្អាតឲ្យបានតាមបច្ចេកទេសណែនាំរបស់ក្រសួងសុខាភិបាលប្រើម៉ាស់ក្នុងករណីចាំបាច់ជាពិសេសត្រូវពាក់ម៉ាស់ពេលចូលក្នុងទីវត្តអារាមឬកន្លែងមានមនុស្សច្រើនជាពិសេសពេលក្អកក្ដាស់ត្រូវខ្ទប់មាត់និងច្រមុះដោយប្រើកន្សែងក្រមាក្រដាស់ជូតមាត់ឬកែងដៃជាដើមត្រូវចេះរក្សាគម្លាតសុវត្ថិភាពបុគ្គលពី1ម៉ែត្រកន្លះឡើងទៅជៀសវាងការប៉ះពាល់ជាមួយសត្វដែលបំបៅកូនដោយទឹកដោះនិងសត្វបាក់សីដោយផ្ទាល់ប៉ុន្តែប្រសិនបើក្នុងករណីបានប៉ះពាល់វិញគឺត្រូវលាងដៃជាមួយសាប៊ូឲ្យឆាប់មុននឹងចាប់កាន់របស់របរផ្សេងៗមុននឹងប៉ះពាល់លើផ្ទៃមុខរបស់បុគ្គលម្នាក់ៗត្រូវបរិភោគម្ហូបអាហារឆ្អិនល្អរក្សាអនាម័យចំណីអាហារនិងដាក់ទុកម្ហូបអាហារដាច់ដោយឡែកពីគ្នាតាមការណែនាំតាមបែបបច្ចេកទេសពីក្រសួងសុខាភិបាលបើមានបញ្ហាសុខភាពមិនត្រូវចូលរួមពិធីឬកម្មវិធីណាមួយនោះឡើយដោយត្រូវស្នាក់ក្នុងកុដិឬទីកន្លែងណាមួយដាច់ដោយឡែកពីគេកុំឲ្យមានការចម្លងបន្តគ្នាហើយស្វែងរកការពិនិត្យព្យាបាលនៅតាមមន្ទីរពេទ្យរដ្ឋដែលនៅជិតផ្ទះឬកន្លែងដែលលោកអ្នកកំពុងរស់នៅ។